មេរៀនទី293ព្រះជាម្ចាស់និងមនុស្សនឹងព្រឹត្តិការណ៍សប្ដាហ៍ថ្ងៃផ្នែកខនេតិធនៈសិក្សាព្រះគម្ពីរប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរតាំងពីកាន់គម្ពីរលោកកបាត់រហូតមកដល់កាន់គម្ពីររ៉ូមដំណើរខាងវិញ្ញាណនេះជាជំនួយយ៉ាងសំខាន់ហើយជាកំណត់ត្រដ៏ពិសេសសម្រាប់ជីវិតសម្រាប់ពលកិច្ចរបស់លោកអ្នកនិងសម្រាប់ប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅលោកអ្នកបាននឹងកំពុងធ្វើដំណើរពីនិតមើលជាមួយខ្ញុំនៅក្នុងថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃនេះតាំងតពីកាន់គម្ពីរលោកកបាត់រហូតមកដល់ពេលនេះកាន់គម្ពីររ៉ូមខ្ញុំមានសេចក្តីអំណរជាខ្លាំងដែលព្រះជាម្ចាស់ប្រទានពរឲ្យយើងមានថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃនេះដែលលោកអ្នកអាចសិក្សាតាមរលកធាតុអាកាសជាប្រចាំរាល់ថ្ងៃនេះជាវគ្គបន្តមេរៀនទី40ស្តីអំពីព្រះជាម្ចាស់និងមនុស្សនិងព្រឹត្តិការណ៍សប្តាហ៍ថ្ងៃវគ្គមុនយើងពិចារណាសម្បត្តិរបស់លោកពូលទៅកាន់អ្នកក្រុងរ៉ូមនៅក្នុងការប្រមើលមើលទៅមុខដោយផ្ដល់ឲ្យលោកអ្នកនៅទស្សនៈជាសេចក្តីផ្ដើមមួយអំពីសម្បត្តិនោះនិងសារៈសំខាន់នៃសេចក្តីបង្រៀនអំពីការប្រោះឲ្យបានសុចរិតជាយ៉ាងណាជំពូក12ដល់ជំពូក16លោកអ្នកនឹងអាននៅផ្នែកអនុវត្តជាក់ស្ដែងនៃសម្បត្តិរបស់លោកពូលនៅក្នុងសម្បត្តិទី1របស់លោកពូលនេះយើងនឹងពិនិត្យមើលហើយយើងនឹងរកឃើញខ្នាតគំរូមួយសម្បត្តិនីមួយៗរបស់លោកពូលចែកជា2ផ្នែកទី1លោកអ្នកមានផ្នែកនៃសេចក្តីបង្រៀនឬផ្នែកនៃគុណលទ្ធិហើយបន្ទាប់មកលោកអ្នកមានផ្នែកនៃការអនុវត្តប្រសិនបើសម្បត្តិរបស់លោកពូលមាន6ជំពូកជាញឹកញាប់លោកសរសេរសម្បត្តិ3ជំពូកសម្រាប់ជាសេចក្តីបង្រៀននិង3ជំពូកទៀតសម្រាប់ការអនុវត្តជួនកាល3ភាគ4នៃសម្បត្តិជាសេចក្តីបង្រៀនហើយ1ភាគ4ជាការអនុវត្តជានិច្ចកាលសូមរកមើលការបែងចែកនោះនៅក្នុងសម្បត្តិរបស់លោកពូលផ្នែកនៃការអនុវត្តជាញឹកញាប់ណាស់ចាប់ផ្ដើមជាមួយនឹងពាក្យដូច្នេះហើយហេតុដូច្នេះហើយដែលលោកអ្នកអានសម្បត្តិរបស់លោកពូលជារៀងរាល់ពេលលោកអ្នករកឃើញពាក្យដូច្នេះហើយសូមឈប់ហើយរកមើលថាតើមានអត្ថន័យសម្រាប់អ្វីពាក្យដូច្នេះហើយជាធម្មតាបង្ហាញពីផ្នែកនៃការអនុវត្តរបស់សម្បត្តិស្ទើរតែនិយាយបានថាលោកពូលកំពុងសរសេរហើយមនុស្សម្នាក់ទៀតសួរថាដូច្នេះតើយ៉ាងណាទៅពូលហើយពូលក៏ឆ្លើយថាខ្ញុំនឹងប្រាប់អ្នកថាសេចក្តីនោះជាយ៉ាងណាយ៉ាងណាពេលនោះលោកពូលប្រាប់ពាក្យដូច្នេះហើយហើយចាប់ផ្ដើមផ្នែកនៃការអនុវត្តនៃសម្បត្តិរបស់លោកវគ្គមុនខ្ញុំបានប្រាប់លោកអ្នកថាសម្បត្តិរបស់លោកពូលទៅកាន់អ្នកក្រុងរ៉ូមអាចបែងចែកជា4ផ្នែកពេលយើងមើលទៅផ្នែកទាំង4នោះឲ្យដិតដល់ចូលឲ្យយើងផ្ដោតការយកចិត្តទុកដាក់ទៅលើផ្នែកទី1ពីជំពូក1ដល់ជំពូក4ដែលពោលភ្ជាប់ការប្រោះឲ្យបានសុចរិតដល់មនុស្សមានបាបចំណុចទី1ដែលលោកពូលបានពន្យល់គឺយើងពិតជាមនុស្សមានបាបជាប្រកបមិនអាចប្រកែកបានកាន់គូពីរ៉ូមបានពោលសម្ដៅទៅកាន់មនុស្សដែលជាអ្នកមានបាបប្រសិនបើលោកអ្នកមិនដឹងថាលោកអ្នកជាមនុស្សមានបាបទេសូមចាប់ផ្ដើមអានសម្បត្តិរបស់លោកពូលទៅកាន់អ្នកក្រុងរ៉ូមនេះចុះតាមរយៈសាវកពូលព្រះវិញ្ញាណបរិសុទ្ធនឹងធ្វើឲ្យលោកអ្នកជឿភ្លាមថានៅពេលព្រះយេស៊ូវគ្រីស្ទបានយាងចូលមកក្នុងពិភពលោកនេះសម្រាប់មនុស្សមានបាបព្រះអង្គបានយាងមកក្នុងពិភពលោកនេះសម្រាប់មនុស្សដូចជាលោកអ្នកនិងខ្ញុំនៅក្នុង4ជំពូកដំបូងនេះសាវកពូលប្រាប់យើងមុនដំបូងបង្អស់អំពីសេចក្តីក្រោធរបស់ព្រះទាស់នឹងមនុស្សសេចក្តីក្រោធនោះមានន័យយ៉ាងនេះពួកគេដែលជាមនុស្សមានបាបដូចជាយើងយកអំពើទុច្ចរិតនោះខ្ទប់សេចក្តីពិតមិនអោយលេចចេញមកអ្វីដែលលោកមានប្រសាសន៍ពីការនោះនៅក្នុងរ៉ូមជំពូក1ខ18គឺថាពួកគេគឺជាមនុស្សមានបាបខ្ទប់សេចក្តីពិតដោយចេតនាពីព្រោះគេចង់បង្ហាញថាការរស់នៅដោយទុច្ចរិតរបស់ពួកគេជាការត្រឹមត្រូវឬថាគេបានពិចារណាយករបៀបដែលគេរស់នៅហើយរាល់ពេលដែលព្រះជាម្ចាស់ព្យាយាមបង្ហាញគេអំពីសេចក្តីពិតរបស់ព្រះអង្គគេខ្ទប់សេចក្តីពិតនោះមិនឲ្យលេចចេញមកគេសង្កត់ជាប់គេមិនចង់ឃើញសេចក្តីពិតដែលព្រះជាម្ចាស់ចង់បង្ហាញគេអំពីការប្រព្រឹត្តរបស់មនុស្សដែលស្របទៅតាមព្រះហឫទ័យរបស់ព្រះអង្គនោះជាយ៉ាងណាទេបន្ទាប់មកលោកពូលសម្ដែងពីសេចក្តីក្រោធរបស់ព្រះយ៉ាងនេះថាគេជាមនុស្សមិនដឹងគុណគេតែងតែបដូរសេចក្តីពិតឲ្យទៅជាការភូតភរគេថ្វាយបង្គំហើយបំរើរបស់ដែលព្រះជាម្ចាស់បានបង្កើតមកជាជាងដល់ព្រះដែលជាអ្នកបង្កើតរបស់ទាំងនោះមកគេបដូររបស់ធម្មតាឲ្យទៅជារបស់អស្ចារ្យគេមិនចង់ស្គាល់ព្រះទេ
គេមិនត្រឹមតែសប្បាយនឹងធ្វើអំពើបាបប៉ុណ្ណោះទេគេថែមទាំងសប្បាយនឹងឃើញមនុស្សដទៃធ្វើបាបទៀតផងលោកពលផ្ដល់នូវអត្ថន័យដ៏ពុះពេញអំពីសេចក្តីក្រត់របស់ព្រះទោះនឹងមនុស្សថ្មិលល្មើសគឺយើងរាល់គ្នាដែលជាមនុស្សមានបាបនេះឯងបន្ទាប់មកលោកពលប្រាប់យើងអំពីប្រតិកម្មរបស់ព្រះចំពោះមនុស្សពីព្រោះសេចក្តីទាំងនេះពិតប្រាកដមែនសម្រាប់មនុស្សលោកពលប្រាប់យើងពីរបៀបដែលព្រះជាម្ចាស់បានឆ្លើយតបចំពោះមនុស្សលោកមានប្រសាសន៍បញ្ជាក់ធ្ងន់ថាហេតុនេះបានជាព្រះជាម្ចាស់បណ្ដោយឲ្យពួកគេប្រព្រឹត្តអំពើសៅហ្មងតាមទំនឹងចិត្តលោភលន់របស់គេរហូតទៅដល់បន្ថោករូបកាយរបស់ខ្លួនឯងផ្ទាល់ទៀតផងពួកគេនិយមព្រះខ្លែងខ្លាយជាជាងព្រះពិតប្រាកដការអានផ្នែកនេះនៃកាន់គម្ពីររ៉ូមគឺដូចជាការអានកាន់គម្ពីរលោកកបាត់កាន់គម្ពីរលោកកបាត់ប្រាប់យើងអំពីការធ្លាក់ចុះគ្រួសារមនុស្សជាតិកាលពីដើមនៅក្នុងកាន់គម្ពីរលោកកបាត់ព្រះជាម្ចាស់ប្រាប់យើងអំពីការធ្លាក់ចុះរបស់គ្រួសារមនុស្សជាតិកាលពីដើមពីព្រោះព្រះជាម្ចាស់ចង់ឲ្យយើងយល់ពីគ្រួសារមនុស្សជាតិនៅសប្តាហ៍ថ្ងៃនេះព្រះជាម្ចាស់ចង់ឲ្យយើងយល់ពីខ្លួនឯងពិតប្រាកដនៅពេលបច្ចុប្បន្នជាយ៉ាងណាការដូចគ្នានេះពិតប្រាកដពេលលោកអ្នកចូលមកដល់សម្បត្តិរបស់លោកពលផ្ញើទៅកាន់អ្នកក្រុងរ៉ូមសេចក្តីនេះកំពុងតែកាត់ឡើងដល់លោកអ្នកកាត់ឡើងដល់ខ្ញុំនិងអ្នកដែលនៅជុំវិញយើងគ្រាន់តែបើកភ្នែកទៅលោកអ្នកនឹងឃើញហេតុការណ៍នោះហើយពេលលោកពលមានប្រសាសន៍ថាព្រះជាម្ចាស់បណ្ដោយឲ្យពួកគេឬថាព្រះទ្រង់ប្រគល់គេលោកពលមិនមែនមានគោលបំណងថាព្រះជាម្ចាស់បានបោះបង់ចោលមនុស្សឬថាព្រះជាម្ចាស់បោះបង់ចោលមនុស្សសពថ្ងៃនេះនោះដែរអ្វីដែលពលកំពុងមានប្រសាសន៍គឺថាព្រះជាម្ចាស់បើកឲ្យមនុស្សធ្វើតាមតែចិត្តគេចង់បានទៅចុះនោះជារបៀបដែលព្រះជាម្ចាស់ធ្វើការជាមួយមនុស្សដំបូងលោកពលបានសរសេរយ៉ាងច្រើនពីសេចក្តីកោតរបស់ព្រះទោះនឹងមនុស្សបន្ទាប់មកលោកក៏ត្រាការឆ្លើយតបរបស់ព្រះចំពោះមនុស្សដោយព្រោះទាំងនេះជាការដែលមនុស្សចង់បានហើយដោយព្រោះព្រះជាម្ចាស់បានបង្កើតមនុស្សឲ្យមានការជ្រើសរើសហើយព្រះជាម្ចាស់មិនបំពានលើការនោះនៅទីនេះគឺជាការឆ្លើយតបរបស់ព្រះទៅកាន់មនុស្សព្រះជាម្ចាស់ប្រគល់តាមដែលចិត្តគេចង់បានព្រះជាម្ចាស់មានបន្ទូលថាដូច្នេះចូរជួយខ្លួនឯងទៅបើជីវិតរបស់អ្នកជាយ៉ាងនោះទៅហើយអ្នកត្រូវតែបរិភោគពីពិធីជប់លៀងផលតែអ្នកអាចបរិភោគនៅផលអ្វីតាមដែលអ្នកចង់បាននោះហើយនោះហាក់ដូចជាថាព្រះជាម្ចាស់មានផែនការសម្រាប់ជីវិតរបស់យើងនោះហាក់ដូចជាថាជីវិតរបស់យើងជាសិភមួយក្បាលព្រះជាម្ចាស់មានតារាងមាតិកាមួយនឹងគ្រប់ប្រភេទនៃគម្រោងការទាំងអស់អំពីរបៀបដែលរឿងរបស់យើងគួរត្រូវបានសរសេរក៏ប៉ុន្តែព្រះជាម្ចាស់ហុចប៊ិចបឹកឲ្យយើងនៅចំណុចមួយរួចមានបន្ទូលថាណែបញ្ចប់រឿងតាមដែលអ្នកចង់បានទៅចុះពីព្រោះជីវិតរបស់អ្នកបែបនោះទៅហើយអ្នកជាមនុស្សដែលមានការជ្រើសរើសអ្នកត្រូវរស់នៅជាមួយនឹងផលវិបាកប៉ុន្តែអ្នកអាចទទួលបានតាមដែលអ្នកចង់បាននោះគឺជាអ្វីដែលលោកពលចង់មានប្រសាសន៍ពេលដែលលោកចែងថាព្រះជាម្ចាស់ទ្រង់បណ្ដោយពួកគេព្រះជាម្ចាស់បានប្រទានដល់គេហើយព្រះអង្គប្រទានជម្រើសឲ្យយើងជ្រើសរើសនៅក្នុងជំពូក1ពេលលោកពលផ្ដល់ឲ្យយើងនូវដំណឹងអាក្រក់ថាយើងជាមនុស្សបាបលោកក៏ចែងផងដែរថាឥឡូវនេះនេះជាលទ្ធផលដែលព្រះជាម្ចាស់បានអនុញ្ញាតឲ្យមាននៅក្នុងមនុស្សដោយព្រោះសេចក្តីក្រោធរបស់ព្រះទោះនឹងមនុស្សជារឿងពិតហើយព្រះជាម្ចាស់បណ្ដោយឲ្យគេធ្វើតាមចិត្តទីនេះជាអ្វីដែលត្រឡប់ទៅជាចរិតរបស់មនុស្សគេបានវង្វេងទៅតាមការរិះគិតរបស់ខ្លួនហើយចិត្តល្ងីល្ងើរបស់គេក៏បែរទៅជាងងឹតសូន្យសងដែរគេអួតអាងថាខ្លួនមានប្រាជ្ញាតែបែរទៅជាលាលាទៅវិញពួកគេប្រព្រឹត្តអំពើសៅហ្មងតាមទំនឹងចិត្តលុបលុនរបស់គេងប់នឹងតណ្ហាថោកទាបការរួមភេទស្រីដូចគ្នាការរួមភេទប្រុសដូចគ្នានិងគំនិតឥតពិចារណាបន្ទាប់មកលោកពូលមានប្រសាសន៍ថាពេញដោយគំនិតទុច្ចរិតគ្រប់យ៉ាងអ្វីដែលលោកមានប្រសាសន៍ថាពេញដោយគំនិតទុច្ចរិតគ្រប់យ៉ាងគឺសូមស្ដាប់កំផិតសហៃស្មុនគំនិតអាក្រក់លុបលុនពាលច្រណែនឈ្នាននេះកាប់សម្លាប់ឆ្លុះប្រកែកបោកប្រាស់ហើយនៅមានទៀតមួយដង្ហើមអត់ចប់ទេតើលោកអ្នកដែលឃើញមនុស្សទប់កំហឹងមិនបានឬទេបន្ទាប់ពីបទកំពីប្រាប់យើងអំពីសេចក្តីក្រោធរបស់ព្រះនឹងមនុស្សហើយការឆ្លើយតបរបស់ព្រះចំពោះមនុស្សបន្ទាប់មកពលប្រាប់យើងពីលទ្ធផលដែលព្រះជាម្ចាស់បានអនុញ្ញាតឲ្យកើតមានដល់មនុស្សលោកពលរៀបរាប់ពីគ្រប់ផលវិបាកទាំងនេះហើយប្រាប់យើងថានេះជាសន្តានរបស់មនុស្សនេះជាលទ្ធផលពេលដែលព្រះជាម្ចាស់បើកឲ្យយើងបានទទួលនេះជាលទ្ធផលពេលដែលព្រះជាម្ចាស់បើកឲ្យយើងទទួលបានតាមរបៀបរបស់យើងលោកពលបានប្រាប់យើងនៅក្នុងជំពូក1ថា
នេះហើយជារបៀបដែលគ្រួសារមនុស្សតាំងតពីដើមបានធ្លាក់ចុះទៅក្នុងសន្តាននៃអំពើបាបលោកក៏កំពុងប្រាប់យើងផងដែរថានេះជាសន្តាននៃមនុស្សសពថ្ងៃលោកកំពុងប្រាប់យើងពីអំពើបាបមនុស្សកាលពីដើមនៅក្នុងជំពូក1លោកអាចប្រាប់យើងពីអំពើបាបនៃមនុស្សសពថ្ងៃលោកប៉ូលមានប្រសាសន៍មួយបែបទៀតនៅក្នុងជំពូក1លោកប្រាប់យើងពីលក្ខណៈរបស់ព្រះជាម្ចាស់លោកប្រាប់យើងថាព្រះជាម្ចាស់សុចរិតនោះមានន័យថាព្រះជាម្ចាស់ត្រឹមត្រូវព្រះជាម្ចាស់ជាខ្នាតពេញលេញនៅអ្វីដែលត្រឹមត្រូវលើសពីនេះព្រះជាម្ចាស់មិនអនុញ្ញាតឲ្យមានភាពទុច្ចរិតទេព្រះជាម្ចាស់សុចរិតហើយព្រះជាម្ចាស់ទាមទារឲ្យមនុស្សដែលព្រះអង្គបង្កើតរស់នៅជាសុចរិតដូច្នេះហើយព្រះជាម្ចាស់ផ្ដន់ទាទោសមនុស្សទុច្ចរិតនេះមានន័យថាការពីរត្រូវបានសម្ដែងឲ្យឃើញនៅទីនេះនៅក្នុងចរិតរបស់ព្រះទី1សេចក្តីសុចរិតរបស់ព្រះទី2សេចក្តីក្រោធរបស់ព្រះសេចក្តីក្រោធរបស់ព្រះជាឃ្លាដែលយើងមិនចូលចិត្តឃ្លានេះមិនសូវគេនិយមយកទៅអធិប្បាយឬបង្រៀនអំពីសេចក្តីក្រោធរបស់ព្រះជាម្ចាស់ទេពេលយើងបានពិនិត្យមើលពួកភាគីមួយចំនួនយើងបានយល់ដឹងពីសេចក្តីក្រោធរបស់ព្រះហើយខ្ញុំបាននិយាយថាសេចក្តីក្រោធរបស់ព្រះគឺជាអរិយបទឥតប្រែប្រួលជាអចិន្ត្រៃយ៍នៃភាពបរិសុទ្ធឈ្មោះភាពមិនបរិសុទ្ធឬសេចក្តីក្រោធរបស់ព្រះគឺអរិយបទមិនប្រែប្រួលជាអចិន្ត្រៃយ៍នៃសេចក្តីស្រឡាញ់របស់ព្រះឈ្មោះអ្វីដែលកំពុងតែបំផ្លាញវត្ថុជាទីស្រឡាញ់របស់ព្រះអង្គឬនៅទីនេះនិយមន័យទី3គឺសេចក្តីក្រោធរបស់ព្រះជាទីបំផុតនោះគឺប្រតិកម្មបំផ្លាញឲ្យសាបសូន្យនៃភាពបរិសុទ្ធដ៏ពេញលេញរបស់ព្រះឈ្មោះភាពមិនបរិសុទ្ធឬសេចក្តីក្រោធរបស់ព្រះគឺប្រតិកម្មបំផ្លាញឲ្យសាបសូន្យនៃសេចក្តីស្រឡាញ់របស់ព្រះឈ្មោះអ្វីដែលកំពុងបំផ្លាញវត្ថុជាទីស្រឡាញ់របស់ព្រះអង្គខ្ញុំបានលើកយករឿងពន្យល់មួយកាលពីលើកមុនថាមានបរិសុទ្ធម្នាក់ដែលបានចូលទៅក្នុងប៉ុស្តិ៍ប៉ូលីសមួយគាត់ជាមនុស្សស្លូតបូតសុភាពរៀបសារណាស់គាត់ជាឪពុកប្រកបដោយសេចក្តីស្រឡាញ់តែពេលដែលមានបរិសុទ្ធពីលម្នាក់បានរំលោភឲ្យសម្លាប់កូនស្រីអាយុ17ឆ្នាំជាទីស្រឡាញ់របស់គាត់ប៉ូលីសមិនអនុញ្ញាតឲ្យឪពុករូបនេះទៅជួបផ្ទាល់នឹងមនុស្សពីលដែលបានរំលោភឲ្យសម្លាប់កូនស្រីរបស់គាត់នោះទេហេតុអ្វីទៅគឺមិនមែនដោយព្រោះប៉ូលីសខ្លាចគាត់សម្ដែងសេចក្តីក្រោធរបស់គាត់ឈ្មោះមនុស្សពីលដែលបំផ្លាញកូនស្រីហើយសម្លាប់កូនស្រីជាទីស្រឡាញ់របស់គាត់ទេឬអីលោកអ្នកអាចជាមនុស្សសុភាពរៀបសារតែពេលដែលគេបំផ្លាញវត្ថុជាទីស្រឡាញ់របស់លោកអ្នកតើលោកអ្នកមានសមត្ថភាពរំជួលអារម្មណ៍បែបណាបែបនោះមានគេសួរថាតើព្រះជាម្ចាស់មានអារម្មណ៍បែបនោះឬប្រសិនបើព្រះជាម្ចាស់មានអារម្មណ៍តើព្រះជាម្ចាស់មានអារម្មណ៍គ្រប់យ៉ាងឬយើងទាំងអស់គ្នាចូលចិត្តជឿថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ហើយព្រះអង្គជាសេចក្តីស្រឡាញ់មែនបទគម្ពីរប្រាប់យើងថាសេចក្តីស្រឡាញ់ជាចរិតរបស់ព្រះតែតើចរិតរបស់ព្រះត្រឹមតែជាសេចក្តីស្រឡាញ់ប៉ុណ្ណោះឬបើព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ហើយព្រះជាម្ចាស់ស្រឡាញ់វត្ថុជាទីស្រឡាញ់របស់ព្រះអង្គតើព្រះជាម្ចាស់អាចនឹងជំនុំជម្រះអ្វីដែលកំពុងតែបំផ្លាញឬបំរុងនឹងបំផ្លាញវត្ថុជាទីស្រឡាញ់របស់ព្រះអង្គបានឬទេលោកអ្នកអាចឆ្លើយបាននឹងសំណួរនេះក្នុងជំពូក1នៃសម្បត្តិរបស់សាវកពលទៅកាន់អ្នកក្រុងរ៉ូមលោកប្រាប់ដំណឹងល្អដល់យើងជាដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទលោកពលប្រាប់យើងអំពីដំណឹងល្អដែលថាតាមរយៈព្រះយេស៊ូវគ្រីស្ទព្រះជាម្ចាស់អាចប្រកាសថាមនុស្សមានបាបត្រូវបានប្រោសឲ្យសុចរិតពីលោកពលចាប់ផ្ដើមការបកស្រាយអំពីរបៀបដែលព្រះជាម្ចាស់ធ្វើការនេះលោកប្រាប់យើងពីការ2អំពីព្រះជាម្ចាស់ទី1លោកពលប្រាប់យើងថាដំណឹងល្អបើកសម្ដែងពីសេចក្តីសុចរិតរបស់ព្រះព្រះជាម្ចាស់សុចរិតហើយព្រះអង្គចង់បានឲ្យមនុស្សដែលព្រះអង្គបង្កើតរស់នៅជាសុចរិតព្រះជាម្ចាស់ផ្ដន់ទាទោសអំពើទុច្ចរិតដូច្នេះហើយលោកពូលប្រាប់យើងថាដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទក៏បើកសម្ដែងពីសេចក្តីក្រោធរបស់ព្រះជាម្ចាស់ផងដែរឈ្មោះអំពើទុច្ចរិតគ្រប់បែបយ៉ាងខ្ញុំសង្ឃឹមថាមេរៀនរបស់យើងនឹងបានជាជំនួយយ៉ាងសំខាន់ដល់ការយល់ដឹងរបស់លោកអ្នកដើម្បីបម្រើព្រះជាម្ចាស់នៅក្នុងប្រជាជាតិរបស់យើងសូមកំខាននឹងចូលរួមជាមួយកម្មវិធីរបស់យើងនៅវគ្គក្រោយទៀតសូមព្រះម្ចាស់យេស៊ូវទ្រង់ប្រទានពរយើងខ្ញុំមានសភៅមេរៀនចែកជូនលោកអ្នកដោយឥតគិតថ្លៃសូមកំខាននឹងតាក់ទងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាបណ្ណកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះយេស៊ូវគ្រីស្ទ